phleung chai veng pralom komnap sna dai thmey thlaing pi reung rau knong rich veng ni rajaka chon chah nei samai ananikum niyom barang pi ka avai nipun kroch li huan tutul ka chap aram pi mahachon leuh pi ka rompeng tung thlaing lomot knong sna dai dombong ataita nisat phnaik pade santharakech ning tesachor rup ni ban ku banchea oy dang tha ខ្ញុំក្រុយលីហុនជាអតីតនិស្សិតផ្នែកបដិសន្តារកិច្ចនិងទេសចរនៃសាកលវិទ្យាល័យណូតនថ្ងៃនេះខ្ញុំចង់បង្ហាញអស់លោកអ្នកនាងទាំងអស់អំពីស្នាដៃថ្មីដែលខ្ញុំសរសេរគឺប្រឡងពាក្យកាព្យនិងនាំប្រិមិត្តអស់លោកអ្នកនាងទៅឲ្យបានឃើញអំពីរឿងរ៉ាវរាជការជាន់ចាស់ដែលយើងនិយាយអំពីសម័យអាណានិគមបារាំងដែលប្រឡងពាក្យកាព្យរបស់ខ្ញុំនោះគឺសរសេរដែលមានចំណងជើងថាភ្លើងឆេះវាំងឧបសគ្គហ្នឹងទៅដំបូងឡើយ
ងជើងដល់តថៈភ្លើងឆេះវាំងអញ្ចឹងក៏ប៉ុន្តែខ្ញុំអ្នកនិពន្ធនឹងខ្ញុំចង់ឲ្យអ្នកអានបានយល់អំពីគោលគំនិតរបស់អ្នកនិពន្ធអ្នកអានហ្នឹងត្រូវតែអានទៅមើលឲ្យវាដឹងថាយ៉ាងម៉េចឲ្យវាបានថាបានដល់ថ្នាក់តែឆេះវាំងហ្នឹងគឺយើងចង់និយាយពីភាពចលាចលខាងក្នុងវាំងនៅពេលដែលកើតមានអតិភ័យឆេះវាំងឡាយអប់រំក៏ដូចជាគោលគំនិតនៅក្នុងប្រឡងពាក្យកាមបែបបុរាណភ្លើងឆេះវាំងដែលខ្ញុំបាននិយាយទាំង517របស់នេះគឺខ្ញុំចង់ឲ្យអ្នកអានហ្នឹងគាត់បានដឹងក៏ដូចជាពង្រឹងបន្ថែមអំពីគេហៅថារាជានិយមស្រឡាញ់ព្រះមហាក្សត្រស្រឡាញ់ជាតិទឹកដីជាពិសេសគឺខ្ញុំបានបញ្ជ្រាបចូលនៅមโนគមជាតិនិយមឲ្យក្មេងៗជាន់ក្រោយគឺគាត់ស្រឡាញ់ស្មោះស្ម័គ្រនឹងជាតិនឹងឯងហើយតម្លៃអប់រំខ្ញុំចង់បញ្ជាក់ក៏ដូចជាខ្ញុំចង់លើកឡើងបន្តិចចំពោះមួយចំណុចគឺថាកុំស្ដាប់ពាក្យញុះញង់នៅពេលដែលយើងខឹងតួយ៉ាងនៅខាងក្នុងរឿងនេះគឺខ្ញុំបានសរសេរយ៉ាងច្បាស់ហើយនឹងមួយទៀតគឺថាសេចក្តីចំណែនឈ្នានេះគឺជាមេរោគដែលនាំឲ្យកើតមានរឿងហាក់ផ្ទុយស្រឡះពីគំនិតដែលថាស្នាដៃជាកំណាប់កាប់ឃ្លោងពិបាកនឹងច្បាមការចាប់អារម្មណ៍ពីមហាជនក៏អ្វីនិពន្ធរូបនេះបានគូសបំបីការយល់ឃើញនេះដូចនេះថាមុនពេលដែលខ្ញុំបោះផ្សាយប្រឡោមពាក្យការភ្លើងឆេះវាំងនេះខ្ញុំគិតថាប្រហែលជាគ្មានមហាជនក៏ដូចជាក្មេងៗចំនួនក្រោយគាត់ចូលចិត្តទេព្រោះវាជាប្រឡោមពាក្យការវាមិនមែនជាពាក្យរាយដែលអ្នកនិពន្ធនឹងចេះលើកដាក់រៀបចេះរៀបចោះរៀបឈុតឆាកឲ្យអ្នកអាននឹងគាត់បានយល់ដល់តែពេលខ្ញុំបានបោះចេញបានខ្ញុំគិតថាតាមពិតទៅប្រឡោមពាក្យការភ្លើងឆេះវាំងនេះអ្វីត្បិតតែវាប្រើជាពាក្យបុរាណក៏ដូចជាប្រើរាជសព្ទក៏ពិតមែនក៏ប៉ុន្តែក្មេងៗចំនួនក្រោយក៏ដូចជាអ្នកអានអ្នកចូលចិត្តស្នេហាកំណាព្យពិសេសអ្នកដែលចូលចិត្តអានលិបថាប្រវត្តិសាស្ត្រហ្នឹងគឺថាគាត់មានការចូលចិត្តខ្លាំងហើយសំបីតែដាច់ stop ហើយក៏គាត់នឹងនៅតែឆាតមកសួរអញ្ចេះសួរអញ្ចោះថាហេតុអីបានជាបងមិនបោះពុំលើកទី2ពីអញ្ចឹងទៅខ្ញុំអ្នកនិពន្ធនេះខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តពីដែលទទួលបានការគាំទ្រអំពីមហាជនដែលគាត់ចូលចិត្តស្នេហាអានសិភៅប្រហែលជាមិនយូរទេខ្ញុំនឹងចេញប្រឡោមលោកថ្មីទៀតដែលខ្ញុំសរសេរជាពាក្យរាយខ្ញុំសរសេរជាប្រឡោមលោកបែបរន្ធត់ហើយរឿងប្រឡោមលោកបែបរន្ធត់នេះទៀតសោតគឺមិនឆ្ងាយអំពីសម័យអាណានិគមបារាំងដែលខ្ញុំចូលចិត្តនឹងនាំអារម្មណ៍អស់លោកអ្នកនាងដែលគាត់ចូលចិត្តអានរឿងរ៉ាវដែលគេថាប្រឌិតបែបប្រវត្តិសាស្ត្រតាមការយល់ឃើញរបស់ខ្ញុំនឹងខ្ញុំគិតថាវិស័យតែនិពន្ធរបស់យើងនៅសម័យសពថ្ងៃនេះគឺថាមានយុវជនក្មេងអាយុគេនឹងក្មេងជាងខ្ញុំតែគេមានស្នាដៃច្រើនហើយល្អទីផងមានអ្នកខ្លះទៅគេសរសេរជាប្រឡោមលោកអ្នកខ្លះទៅគេសរសេរជាណែប្រឡោមពាក្យកាមអញ្ចឹងដែរណាគឺថាច្រើនក្នុងនាមខ្ញុំជាអ្នកនិពន្ធប្រឡោមកំណាព្យភ្លើងឆេះវាំងហ្នឹងខ្ញុំសូមជំរុញឲ្យយុវជនចំនួនក្រោយគាត់ចូលចិត្តអានព្រោះការអានគឺជាដំណើរផ្សងព្រេងក្នុងការស្វែងរកគំនិតការអានគឺជាសាលារៀនដែលគ្មានវិសមការដូច្នេះយើងមិនចាំបាច់ថាអូយើងចាស់ហើយឬយើងក្មេងឬយើងមានវ័យប៉ុណ្ណាក៏ដោយអញ្ចឹងយើងគប្បីយើងចូលចិត្តអានឲ្យច្រើនទី1ដើម្បីបង្កើនពុទ្ធិរបស់យើងផង